มกรรมวิธีสำเนียงไอคาราบาวปีปอนรับรับปีយើងខ្ញុំទាំងពីរសូមអនុញ្ញាតលមនកាយគោរពនឹងជំរាបសួរដល់ព្រះមេត្រូទេសនាជនពុកម៉ែបងប្អូនអ្នកកំពុងតែទស្សនាកម្មវិធីសំនៀងឯកការបើ2017នេះគឺជាវគ្គជម្រុះជុំទី2ចា៎ដែរនេះគឺជាវគ្គជម្រុះជុំទី2ក៏ពិតមែនប៉ុន្តែជាសប្តាហ៍ទី3ហើយព្រោះថានៅសប្តាហ៍នេះគឺយើងនឹងមានបេក្ខជនបេក្ខនារី8រូបទៀតដែលត្រូវបង្ហាញសមត្ថភាពហើយមានតែ4រូបតែប៉ុណ្ណោះដែលមានឱកាសទៅប្រកួតនៅវគ្គពាក់កណ្ដាលប្រចាំព្រាត់គឺនៅសប្តាហ៍ក្រោយចាស់ហើយកម្មវិធីសំនៀងឯខារបាវ2017បានធ្វើការប្រគួតប្រជែងចាស់អស់រយៈពេលជាច្រើនខែកន្លងផុតទៅហើយកម្មវិធីក៏ចិត្តរកឃើញហើយបេក្ខជនបេក្ខនារីរូបណាទៅដែលមានជោគវាសនាមានសមត្ថភាពពិតប្រាកដដែលស័ក្តិសមទៅនឹងលើកពានកំពូលនៃកម្មវិធីសំនៀងឯខារបាវ2017លើកស្ទួយសមត្ថភាពកូនខ្មែរសិល្បៈចម្រៀងខ្មែរកម្មវិធីសំនៀងឯខារបាវ2017សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខនៃកម្មវិធីអរគុណដល់ខារបាវពេជ្រពើកម្លាំងខារបាវបានសាបស្រវងបានឆាប់រហ័សសម្បូរទៅដោយវីតាមីន B12 B6 ពើកម្លាំងជំនួយខួរក្បាលធ្វើឲ្យការបើកបរប្រកបដោយសុវត្ថិភាពមិនងុយដេកអាចលីជាមួយស្រានស្រាប៊ីបានទៀតផងខារបាវគ្រប់គ្រងក្លឹបបាល់ទាត់លំដាប់ពិភពលោក Chelsea ក្លឹបបាល់ទាត់ពិភពលោកផលិតផលពិភពលោកខារបាវនឹងធ្វើការចែករង្វាន់ទឹកប្រាក់50លានរៀលនៅក្នុងពេលឆាប់ៗខាងមុខនេះខារបាវអ្នកតស៊ូដ៏អស្ចារ្យអរគុណអ្នកសហការឧបត្ថម្ភដែលមានដូចជាឆ្នាំដុតថ្មីដល់បុគ្គលផ្កាឈុកពីទឹកត្រជាកាមៀប្រេងកូឡាតប៉េភោជនីយដ្ឋាន Spark and the One Deng អូឃីដេវីឡាត្រីខសញ្ញាមកតនិងតែបៃតងអ៊ីឈីតាន់ប្រមត្រូទេសជនងាកមកជួបជាមួយនឹងកម្ពុជាតារាចម្រៀងលំដាប់ប្រទេសទាំងមួយរូបដែលជាគណៈកម្មការនៅក្នុងកម្មវិធីសំនៀងឯខារបាវ2017ចា៎សុំជម្រាបសួរសប្តាហ៍នេះបាទណែវាស័កសមនេះពិធីករពីរណែសមរសប្តាហ៍សុវ័យចិត្តបាទណែវាចេះអូនប្រុសស្លៀកពាក់ខ្មៅច្នៃណែលើកបាត់កផេះអ្នកបងបាទប្រាក់បាទហើយបងស្រីសពុតខ្មៅតែអាដូចណែអាយគេលោកអារំភើយភើតរំភើយភើតកតុយកតុយក្រោយបាទនេះក្រោយពណ៌របៀបស្តៀងទឹកប្រាក់ខ្មៅដែរចាលោកគ្រូគេស្លៀកពាក់បងសង្ស័យណាត់គ្នានឹងយ៉ាងណាត់ណាត់ដែរលោកវិឆ័យតាមពិតតាមពិតចៃដន់នេះបើថាលឺតែខ្មៅខ្ញុំពាក់តែខ្មៅទេតែក្បាត់កូនចៃដន់បាទឥឡូវថាគាត់នេះដូចណាត់គ្នាហើយចុះខ្ញុំស្អីដែរនេះម៉ែហើយខាងលើរៀងទឹកប្រាក់ដែរបើហើយគ្នាចាបានអីនេះដែរបាទកំពុងទៅព្រួយចិត្តថាត្រង់ចេះពិធីកោប្រុសចាស់ទៅអាចារ្យវត្តអាចមានទីផ្សារតែពិធីការនីអត់មានទីផ្សារទេចុះបើធ្វើអាចារ្យវត្តប្រគេនលោកហ្នឹងយើងធ្វើនិយាយជីទៅដូចគ្នាទៅស្ូវបានលុយណាអាចារ្យលុយច្រើនជាងហ៎និយាយគ្នាហើយបាទគណៈកម្មការវត្តប្រុសប្រុសនៅមានទីផ្សារមែនទេលោកគ្រូបាទនិយាយអាចារ្យណែនិយាយអាចារ្យអឺបងតើមតែបំពោះកូនប្រុសអូបាទបាទបានឃើញដែរបាទអណិតលោកកូនមួយយ៉ាងដែរកាលគាត់ជាក្មេងដែលថាអឺធ្លាប់សនុកហ៎ធ្លាប់សនុកហើយធ្លាប់លពឹសនៅផ្ទះដល់ទៅពេលឃើញលោកបួសហើយសុភីហើយអឺយើងទូលថាលោកកូនត្រូវអាសាអញ្ចឹងចេះធ្វើតាមមកអស់អណិតតែឃើញបោសជួយបោសសម្រាមជួយជូតតុកជូតអីហើយពេលទៅអឺលោកឪនិមន្តទៅសូត្រមន្តណាលោកកូនអង្គុយណែគង់សុភីអញ្ចឹងទៅហើយដល់តាហើយឧបាសកឧបាសិកាប្រគេនបច្ច័យប្រាប់ទៅលោកត្រឡប់មកវត្តវិញមកប្រាប់យាយដាស់យាយដាស់យាយដាស់អើញោមយាយអឺអាត្មាមកវិញហើយហើយញោមយាយហ្នឹងថាហើយចាប់បានអីខ្លះដែលគុណគេឲ្យលុយអាត្មាចាំអត់ចេះយាយយាយដែរចាហើយពលតែឆ្លំហៅគ្នាគាត់ឆ្លំហៅយើងម៉ាក់ចិត្តទ្រលាប់នៅផ្ទះលោកគួយអានធរអានអានទៅមើលអត់ដាច់ម៉ាក់ហើយយើងនោះភ្លេចខ្លួនណាញោមនេះធ្លាប់បួសដែរមែនទេខ្ញុំខកពីខ្ញុំក៏បួសដែរបួសដែរគេសួរខ្ញុំថាខ្ញុំឆ្លណែលោកឪឯងអង្ការដូចណែមិនទាន់បួសហើយដល់បួសចឹងឃ្លានតែងាយហើយខ្ញុំថាងអាត្មាកាន់បានអត់អីទេព្រោះអាត្មាធ្លាប់អត់ពីល្ងាចណាខ្ញុំអត់ជឿទេខ្ញុំអត់ជឿគុណទេស្អុយណាក៏ឃ្លានដែរហើយនឹកឃើញច្រៀងម្ដងម្ដងក៏ហឹមតែពេលខ្លះដាច់ដាច់ដាច់អាបាត់
ព្រមត្រូវទស្សនជនសម្បើការប្រកួតកម្មវិធីសំនៀងឯកខារបើ2017វគ្គជំរុញជុំទី2ដោយសមាជិកក្រុមរបស់លោកស្រីហឹមស៊ីវ៉ុនជួបជាមួយនឹងប៉ៃខានារីស៊ិនគឹមសួរមកពីខេត្តពោធិ៍សាត់បកស្រាយបទចម្រៀងបណ្ដាំស្ត្រីខ្មែរនិងមានស្លាកលេខសម្គាល់ F44 សូមផ្ដល់ស្នើទៅដៃជូនដល់ប៉ៃខានារីស៊ិនគឹមសួរខ្ញុំឈ្មោះឈុនសារីអាយុ59ឆ្នាំជាម្ដាយរបស់ស៊ិនគឹមសួរមុខរបរនាងខ្ញុំសពថ្ងៃគឺលឺដោបន្តិចបន្តួចនៅផ្ទះខ្ញុំជាឪពុករបស់កឹមសួរខ្ញុំមានកូន2នាក់ដែលកូនខ្ញុំសិនកឹមសួរចេះច្រៀងដែលម្នាក់ទៀតអត់ចេះច្រៀងទេក្នុងសាលាហ្នឹងគ្រូតែងហៅឲ្យឡើងច្រៀងខ្ញុំជាបងកឹមសួរខ្ញុំសប្បាយចិត្តណាស់ដែលបងអូនឃើញបងអូនខ្ញុំតាមកញ្ចក់ទូរទស្សន៍ខ្ញុំជាអ្នកជិតខាងខ្ញុំឃើញកឹមសួរឡើងច្រៀងឃើញគួយបានជាប់ខ្ញុំដីអស់គួយណាស់ហើយខ្ញុំក៏មិននឹកស្មានថាកូនខ្ញុំហ្នឹងវាដល់ច្រៀងដល់ថ្នាក់ហ្នឹងដែរកូនប្រួយមិនដែលស្រែកច្រៀងឲ្យខ្ញុំឮបរិបរោះអត់ទេបើរៀនតាមទូរស័ព្ទខ្ញុំងឹបមកវាហ្នឹងហើយដល់ពេលប្រឡងចំនៀងឯខារបោនោះវាទាខ្ញុំទៅណាបងម៉ែខ្ញុំទៅប្រឡងថាមិនទេកូនអត់លុយទេឲ្យខ្ញុំទៅទៅម៉ែខ្លាចខ្ញុំបានជួយម៉ែម៉ែចាស់ហើយអញ្ចឹងណាតែម៉ែឯងឈឺហើយខ្លាចបានជីវភាពគ្រួសារយើងយ៉ាងម៉េចណាដោយថាវាចេះគិតណាកូនប៉ុណ្ណឹងខ្ញុំសប្បាយចិត្តណាស់ដែលកូនខ្ញុំប្រឡងជាប់វគ្គកន្លងមកពេលមានការប្រឡងនៅតាមភូមិតាមស្រុកហ្នឹងអូនខ្ញុំទៅប្រឡងប្រឡងចម្រៀងនៅក្នុងស្រុកខ្ញុំហ្នឹងអូនខ្ញុំតែងតែរំអុកខ្ញុំឲ្យខ្ញុំជូនទៅប្រឡងចាប្រឡងតែជាបានសេចក្តីសម្រេចរបស់គាត់គឺបានជាទូរទស្សន៍ទូរស័ព្ទដៃតុក្កតាហើយលុយកាក់មួយចំនួនបណ្ដាំម៉ាយស្ត្រីខ្មែរច្រៀងតាមភ្លេងខ្សែកែចិត្តប្រងប្រើខ្ញុំសិនកំសួរខ្ញុំសប្បាយចិត្តណាស់ដែលបានឆ្លងផុតមកដល់វគ្គនេះបណ្ដាំម៉ាយស្ត្រីខ្មែរច្រៀងតាមភ្លេងខ្សែកែចិត្តប្រងប្រើឡើយល្អមកដល់វគ្គនេះខ្ញុំមានការបារម្ភយ៉ាងខ្លាំងព្រោះបេក្ខជននៅសល់តិចសល់តែ6នាក់ហើយខ្ញុំក្មេងជាងគេតលេងកូនវាអឺនៅកតុយកតុយនោះវាអត់សូវច្បាស់កូនអាឃ្លាទី1កូនជាងច្បាស់ដល់ចូលទី2កតុយទី2នោះវាអត់សូវច្បាស់រាល់ថ្ងៃខ្ញុំខំប្រឹងហាត់ណាស់ទៅណាក៏ដោយមិនថានៅផ្ទះមិនថាដើរទៅណាខ្ញុំខំប្រឹងហាត់ណាស់ព្រោះខ្ញុំអត់ចង់ចាញ់គេទេអ្វីរបស់បងអូននោះមិនទាន់មានអ្នកណាហ៊ានយកបាត់ចឹងចឹងមកជ្រៀនទេប៉ុន្តែអ្នកគូមានមោទនភាពសង្ឃឹមថាថ្ងៃមុខទៅនឹងល្អជាងនេះទៅទៀតទោះជាបាត់នេះពិបាកយ៉ាងណាក៏ដោយក៏ខ្ញុំនឹងស៊ូដើម្បីយកជ័យជំនះមកជូនពុកម៉ែបងប្អូនរបស់ខ្ញុំនិងអ្នកភូមិរបស់ខ្ញុំឲ្យបានចំពោះបងអូនស្រីសិនកំសួរសម្លេងគាត់ល្អក៏ប៉ុន្តែគាត់មានបញ្ហាខាងសុខភាពវាមានការឈឺបំពង់កគាត់ក្អកអញ្ចឹងតែខ្ញុំសង្ឃឹមថានៅថ្ងៃប្រឡងគាត់នឹងធ្វើបានល្អមានអារម្មណ៍ថាភ័យទេនៅពេលដែលយើងមើលទៅទូជាងគេក្មេងជាងគេមានអារម្មណ៍ថាភ័យខ្លះខ្លះដែរបងព្រោះអីអារឿងទូជាងគេវាមានសំខាន់គឺសុខភាពអូគេនឹងឈឺហ៎ចាឈឺគេដែរអូនវាតឹងច្រមុះឈឺកចាតាមពិតទៅសុខភាពវាអត់ទៀងទាត់ទេបាទជូនពរបងអូនស្រីណាសង្ឃឹមថាថ្ងៃនេះបងអូនស្រីនឹងធ្វើបានល្អបើទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយជាពិសេសគឺសុខភាពបងអូនស្រីណាចាជម្រាបសួរលោកគ្រូអ្នកគ្រូទាំង4ជម្រាបសួរអ្នកគ្រូទាំង4សុខសុខសប្បាយកូនសុខសប្បាយទេមិនទេកូនអត់សូវសុខសប្បាយអ្នកគ្រូមានបញ្ហាសុខភាពអញ្ចឹងហ៎ចាកើតអីហ្នឹងផ្ដាសាយអ្នកគ្រូផ្ដាសាយផ្ដាសាយអ្នកគ្រូមែនអ្នកគ្រូផ្ដាសាយទេកូនឯងហ្នឹងឯងអ្នកផ្ដាសាយហើយប្រហែលថ្ងៃហើយតាំងពីមកពីកែបវិញអ្នកគ្រូគ្រុនរហូតអូអញ្ចឹងមកថាសំឡេងស្ដាប់ទៅរៀងគ្រុនអារឿងកែបទឹកសមុទ្រហ្នឹងណាហើយមានមួយទឹកសមុទ្រទេអត់ផងលោកគ្រូអត់មួយទេអូខុសអត់មួយខុសអត់មួយគ្នាខុសអត់មួយហ្មងបើមួយអត់ឈឺអញ្ចឹងទេណែបើមួយវិញអត់ឈឺទេដាក់ស្អាយហ្នឹងហើយបើបានមួយហើយបើបានត្រាំនៅហ្នឹងទៀតគឺអត់ចៃឈឺទេព្រោះទឹកអំបិលស្រុកខ្មែរយើងទឹកសមុទ្រស្រុកយើងល្អណាស់តែសបុលនេះណាបើមួយទឹកតែមួយថ្ងៃតែមួយងាចចាតែមើលឡើងមកវិញមើលឡើងឃើញហ្មងមើលឡើងឃើញហ្មងឥឡូវជៀងបាត់អីកូនបាត់បណ្ដាំស្ត្រីខ្មែរអ្នកគ្រូហើយណែរៀងដូចថាចេះច្រើនទេអ្នកគ្រូបង្រៀនកាលមុនណាចេះបានច្រើនអ្នកគ្រូចេះបានច្រើនចាយល់ច្រើនចាអញ្ចឹងអ្នកគ្រូសុំប្រាប់ពីមុនគឹមសួរច្រៀងបែបសម័យណាចាឥឡូវហ្នឹងយើងច្រៀងបែបបាត់យីកេអូសុំតោះមែនទេចប៉ីចប៉ីចា
អញ្ចឹងយើងត្រូវចែកឲ្យដាច់សំឡេងរបៀបយីកេរបៀបចប៉ីអាម៉េចហើយសម័យអាម៉េចចែកឲ្យដាច់ណាកូនណាចា៎នេះហើយជាងមិនបាច់ខំប្រឹងទេបដោយតាមអារម្មណ៍និងមនោសញ្ចេតនាបានវាប្រុសណាចាជូនពរក្មួយចាអរគុណអ្នកគ្រូចាបាយកានារីស៊ីនគឹមស៊ូមកពីខេត្តពោធិ៍សាត់ថាតានៅក្នុងសប្តាហ៍នេះវគ្គទៀតតាបានហើយលោកតាភ្លេងប្រាប់ថាកូនឯងស្អកតើតរួចទេអញ្ចឹងលោកអត់ភ្លេងឲ្យទៀតទេណាឥឡូវលោកគ្រូវិនិច្ឆ័យជូនតិចទៅហើយចាំខ្ញុំ
ថែមបន្តិចឲ្យអ្នកគ្រូគាត់ស្មាច់បាទអរគុណណាស់ចាក្មួយស្រីការពិតទៅសំឡេងក្មួយគឺច្រៀងមកទោះបីក្មួយមានជំងឺផ្ដាសាយក៏នៅតែក្មួយតស៊ូបានដល់ចប់ណាហើយសំឡេងគាត់ថាវាចេញមកវាស្អកបន្តិចមែនក៏ប៉ុន្តែអត់មានភ្លាវណាលោកគ្រូសុំតសើរតែនឹងណាចាអរគុណបាទហ្នឹងហើយលោកគ្រូមានតែប៉ុណ្្នឹងក៏សុំជូនពរណាក្មួយណាបាទអរគុណលោកគ្រូបាទក៏ប៉ុន្តែសំឡេងក្មួយស្រីមូលល្អណាចាអរគុណតែសោកស្ដាយត្រង់ថាក្មួយស្រីស្អកកំពុងកងប្រហែលជារលាកមើលពិនិត្យពេទ្យទៅគេថាពងពិនិត្យពេទ្យទេពេទ្យពិនិត្យពេទ្យពិនិត្យទៅគេឆ្លោះមើលទៅពងបែកពេញពងអាហ្នឹងហើយគេហៅរលាកកំពុងកចាលោកគ្រូអញ្ចឹងគឺសោកស្ដាយណាកូនណាស្ដាយមែនតើហ្មងសំឡេងគាត់ស្មើល្អសំឡេងមិនលូតមិនលឺមិនក្រមគឺទៅល្អតែហ្មងតែបែបស្ដាយត្រង់ថាវាស្អកចាបាទហើយក្បាលដំបូងហ្នឹងក៏ទាញចង្វាក់ដែរចាតែញ៉ាំកូនប៉ុន្តែអីទេកូនលើក្មេងណាអាចបន្តទៅទៀតបានឲ្យកូនស្រឡាញ់កូនសិក្សាណាយល់ឲ្យច្បាស់ហើយពេលក្រោយគឺត្រូវបានជោគជ័យជាក់ជាមិនខានចា៎អរគុណលោកគ្រូអើយឲ្យយោបល់យ៉ាងម៉េចបើឲ្យយោបល់អ្នកជាដូចស្រួលថាឲ្យយោបល់អ្នកឈឺពិបាកណាបាទដែរហ៎យើងពិបាកបែងចែកឯងពីព្រោះថាមិនមែនជាកំហុសចេតនាឯនេះចាមិនទេបងឥឡូវចេះទៅអត់មានអីទេអ្នកគ្រូក៏អធិនវិនិច្ឆ័យដែរជូនឲ្យការសម្រេចទឹកអ្នកបងដែលជាម្ចាស់បាត់ទៅណាកូនណាចាអ្នកចាកំសួរអ្នកគ្រូមានការសោកស្ដាយណាកូនអ្នកគ្រូគិតថាកូនជាមនុស្សដែលអ្នកគ្រូជ្រើសរើសយកទុកជាគំរូរបស់បងប្អូនមិនទូចទូចកូនកូនចំនួនក្រោយទៀតដែលកូនហ៊ានលើកយកបទបណ្ដាំស្ត្រីខ្មែរនេះព្រោះថាបទនេះខ្លាំងណាស់អូនណាកូនចាអ្នកគ្រូចាមិនមែនចិត្តមិនមែនអ្នកធម្មតាច្រៀងបានទេតែអ្នកគ្រូមានមោទនភាពដែរដែលសារកូនគឺជាក្មេងស្រីហើយកូនហ៊ានលើកយកបទនឹងមកច្រៀងហើយកូនតស៊ូច្រៀងបទនេះបានដល់រហូតបានប៉ុណ្ណេះអ្នកគ្រូមានមោទនភាពហើយឥឡូវនេះដោយសារបញ្ហាសុខភាពរបស់កូនហើយវាជាការពិតនៅក្នុងកម្មវិធីនេះប្រឡងជាថ្ងៃដែលយើងត្រូវប្រឡងផងហើយដល់ពេលកូនជួបបញ្ហាខាងសុខភាពចឹងអ្នកគ្រូមានការសោកស្ដាយអ្នកគ្រូស្ដាយមែនទែនបើសិនជាកូនមានសុខភាពល្អកូនមិនមែនច្រៀងចឹងទេកូនច្រៀងល្អសំឡេងកូនល្អសំឡេងកូនស្មើហើយកូនសំឡេងកូនមានការវិវត្តទៀតអ្នកគ្រូប្រាប់អ្វីកូនអាចធ្វើបានចាំភាសាចាចាំតែបណ្ដឹងចឹងធ្វើឲ្យបេក្ខជនណាម្នាក់ឲ្យឈឺដូចគ្នាមើលប្រឡងអ្នកឈឺឲ្យឈឺមើលស្រួលអញ្ចឹងអ្នកគ្រូបល់តិចគ្រាន់តែវិភាសាគ្នាទៀតណាកូនណាចាំស្ដាប់លទ្ធផលចុងក្រោយណាកូនសង្ឃឹមណាក្មួយណាព្រោះកូននៅក្មេងកូននៅមានការមានសមត្ថភាពនឹងបន្តការងារនេះនៅវគ្គណាផ្សេងទៀតយើងក៏មិនដឹងដែរណាចាអ្នកចាកូនអរគុណច្រើនកូនអរគុណអ្នកគ្រូប្រមត្រូវតែសជនដោយសារតែបញ្ហាសុខភាពបានធ្វើឲ្យបងស្រីគឹមសួរនៅក្នុងសប្តាហ៍នេះគឺថាគាត់ធ្វើមិនបានល្អប៉ុន្តែយើងមិនទាន់ដឹងទេថាតើគណៈកម្មការធ្វើការសម្រេចយ៉ាងណាតើតើបានជួបជាមួយនឹងការបង្ហាញសមត្ថភាពរបស់បេក្ខនារីមានរូបទៀតចាដូច្នេះយើងងាកមកទស្សនាជាមួយនឹងការបង្ហាញសមត្ថភាពបេក្ខនារីដែលត្រូវប្រកួតប្រជែងជាមួយនឹងបងស្រីគឹមសួរគឺបេក្ខនារីដែលមកពីខេត្តកណ្ដាលចាបេក្ខនារីទឹកសុធារីបកស្រាយនៅបទចម្រៀងនាងទៀវចូលមលប់ដែលមានលេខសម្គាល់ F48 សូមរីករាយទស្សនាដូចតទៅបាទការវិវៈមុនហ្នឹងឃើញថាសមត្ថភាពកូនខ្ញុំធ្វើបានល្អយ៉ាងអញ្ចឹងសូមខ្ញុំសង្ឃឹមថាវគ្គក្រោយនឹងអាចល្អជាងវគ្គមុនវគ្គមុនថារីធ្វើបានល្អពួកយើងសប្បាយចិត្តណាស់ចាបើវគ្គក្រោយគាត់នឹងធ្វើបានល្អទៀតពួកយើងសប្បាយជាងនឹងទៀតបាទតាមការរយៈដែលខ្ញុំបង្ហាត់ថារីឃើញថាថារីមានការជឿនលឿនមានការយល់ដឹងច្រើនហើយខ្ញុំសង្ឃឹមថាវគ្គនេះនឹងអាចឆ្លងផុតនៅវគ្គនេះទៀតបាទសប្តាហ៍ថ្ងៃខ្ញុំឃើញគាត់ខំហ្វឹកហាត់ទាំងយប់ទាំងថ្ងៃគាត់ខំណាស់អឺ
នេះខ្ញុំសង្ឃឹមថានេះខ្ញុំនឹងធ្វើបានល្អជាងវគ្គមុនៗតទៅទៀតពួកអីខិតខំប្រឹងប្រែងហាត់សមមកជាច្រើនថ្ងៃកន្លងមកនៅចំណុចដែលខ្វះខាតដែលលោកគ្រូអ្នកគ្រូគាត់បានផ្ដល់ឲ្យហ្នឹងព្រោះកាយវិការហ្នឹងវាគួបផ្សំជាមួយនឹងមនោសញ្ចេតនានៃការច្រៀងហ្នឹងអើងអើយខ្លោបសាដួងចិត្តនឿយបងអើយងងឹតដូចយប់ចាស់ចំពោះបងអូនស្រីទឹកសុធារីខ្ញុំយល់ថាសំឡេងបងអូនល្អប៉ុន្តែបងអូនមានចំណុចខ្វះខាតកាយវិការបងអូនមិនទាន់រលូនជាមួយនឹងសំឡេងច្រៀងខ្ញុំជូនពរបងអូនស្រីសូមឲ្យបងអូនស្រីបានជោគជ័យមុនមកដល់ថ្ងៃនេះនាងខ្ញុំគឺថាខិតខំប្រឹងប្រែងមែនទែនវឹកហាត់ទាំងសំឡេងក៏ដូចជាកាយវិការចំណុចខ្វះខាតដែលខ្លួនឯងខ្វះខាតកន្លងមកហើយនាងខ្ញុំសង្ឃឹមថាថ្ងៃនេះនាងខ្ញុំនឹងទទួលបានជោគជ័យហើយយើងគ្រាន់តែឃើញសំឡេងបំពាក់របស់គាត់គឺដឹងថាគាត់ច្រៀងបទបុរាណហើយចាបទអីដែរបងអូនស្រីបទទៀវចុងលោកអូទៀវចុងលោកសរុបមកវិញសង្ឃឹមប្រមាណភាគរយ50មុននឹងបាយគ្នាបងចង់ជម្រាបអូនថាគាត់ឡើងប្រកួតអូចាបាទបើសិនណាជាបងអូនធ្វើមិនបានល្អសម្រាប់ថ្ងៃនេះគឺបងអូនសេគូតបាយណាបងណាដូច្នេះជូនពរបងអូនធ្វើឲ្យបានល្អនៅក្នុងរាត្រីនេះចាបាទសូមជួយបងស្រីបាទចាព្រោះអ្នកគ្រូលោកគ្រូចាចាមកចានាងទៀវអត់ស្អអត់អីទេអត់ឈឺអីទេដាសាយបន្តិចទួចទេប៉ុន្តែខ្វះឈាមរៀងខ្សោយបន្តិចទៅប៉ុណ្ណឹងអញ្ចឹងដាសាយដូចគ្នាទៅឈឺទល់ឈឺណាអើបានហើយបានមួយទីហោឥឡូវមកហើយឥឡូវថែមប្រហុកមួយចានណាឲ្យរត់រត់ទៅដាសាយបើគ្នាជុំកាលអាចត្រូវប្រហុកស្លាប់វិញខ្ញុំនិយាយលេងតោះនិយាយលេងតាមប្រមូលអារម្មណ៍ណាជើងណោណាI'm not afraid.
តុបតែងខ្លួនថ្ងៃនេះស្រស់ស្អាតមែនទែននាងទាវចូលបលប់ប៉ុន្តែការបកស្រាយបទចម្រៀងវិញតាមមានចំណុចខ្វះខាតឬក៏ចំណុចល្អត្រង់ចំណុចណាខ្លះចាសសូមបដិសេធទៅទីដល់គណៈកម្មការទាំង4រូបបាទសូមអរគុណក្មួយស្រីទឹកសធិរីណាលោកគ្រូគាត់ថាសូមតសើរដែរក្មួយធ្លាប់តែច្រៀងបទសម័យដល់មកច្រៀងបទរបៀបជាយីកេគឺសំឡេងរបស់ក្មួយល្អរលូនណាបាទអត់ភ្លាវទេណាចង្វាក់ក៏ល្អទៀតណាលោកគ្រូសូមតសើរសូមជូនពរសុធិរីចាលោកគ្រូស្រស់ស្អាតថ្ងៃនេះហើយមិនខុសពីលោកគ្រូហូលាវីទេក្មួយច្រៀងសំឡេងគឺទៅតាមអ្វីដែលគេថាតាមដំណើរសាច់រឿងណាហើយកាយវិការក៏បានទៀតអរគុណលោកគ្រូនេះជាចង្វាក់ហ្នឹងគឺអត់មានខុសទេក៏ប៉ុន្តែចំណុចខ្វះខាតទូចមួយប្រកាសជាក្មួយដឹងខ្លួនឯងហើយទាំងហើមស៊ីតសតដឹងលោកគ្រូដឹងក៏អាចយើងដឹងថាខ្ញុំជឿថាក្មួយអត់ស្រួលខ្លួនមូលហេតុទី1ទី2ជួនកាលកុំទម្លាប់ណាចាយើងដកយើងអាចលួចដកអត់ឲ្យដឹងតែមកនេះចម្រេចខ្វះខាតតែអ្វីគ្រប់បានយ៉ាងគឺបានសំឡេងវាមិនលើសសំឡេងក៏មិនល្អផុតលេខណាប៉ុន្តែអាចទទួលយកបានប៉ុណ្ណឹងអរគុណចាអរគុណលោកគ្រូអរគុណសុំខមមិនជ្រៀងបន្តិចទេមិនមែនកាត់មុខអ្នកគ្រូម្ចាស់បាត់ទេណាប៉ុន្តែបាត់នេះគឺជាបាត់យីកេនៅក្នុងរឿងទុំទាវអ្នកណាក៏ចេះដែរជាពិសេសគឺស្គាល់តាំងពីទូចនាងខ្ញុំច្រៀងដើរតួជាផាន់អញ្ចឹងមិនអាចប្រឡងបានទេប្អូនច្រៀងនៅខ្វះកន្លែងច្រើនណាអឺនបានល្អប៉ុន្តែដង្ហើមខ្លីអើយអានឹងធ្វើបានប៉ុន្តែកតុយឧបមាចេះខ្ញុំច្រៀងលំទំនុកបុរាណចាស់អើយអោបងណូអើយបងអើយអូនចូលមកលប់ក្នុងចិត្តអប់សុកបងអើយបងពុនពេកណាក្រៃណាអញ្ចឹងណាមាន2ដងចាអរគុណលោកគ្រូចាអរគុណខ្ញុំច្រៀងតែម្ដងឲ្យដោយសារអីបងស្រីអត់មានអាកតុយនឹងសោះក្នុងចិត្តអប់សុកបងអើយបងអត់ត្រូវចាយើងច្រៀងប្រញាប់ចឹងមិនបានវាអត់អស់ខ្លឹមសារបាត់របស់គេណាចាអ្នកគ្រូសលេងបានហើយសលេងល្អហើយចាអរគុណអ្នកគ្រូប៉ុន្តែប្រហែលជាអាចមិនទៅហើយទេព្រោះថានេះគឺជាការប្រើស្ទីលខុសដោយសារបងស្រាវជ្រាវមិនអស់មិនដឹងណាចាហើយសង្ឃឹមថាអ្នកគ្រូម្ចាស់បត់នឹងសម្រេចឲ្យបងមានសង្ឃឹមយ៉ាងម៉េចមិនដឹងទេជូនពរណាអូនណាចាអរគុណអ្នកគ្រូអរគុណចាអរគុណដល់លោកគ្រូអ្នកគ្រូដែលបានផ្ដល់យោបល់ល្អល្អទៅដល់ប្អូនទុកជាបទពិសោធន៍ចាអ្នកគ្រូក៏មិនខុសពីលោកគ្រូអ្នកគ្រូដែរអ្នកគ្រូយល់ថាប្អូនធ្វើបានល្អតាមដែលអ្នកគ្រូបានបង្ហាត់បង្រៀនដូចជាកាយវិការចាហើយនឹងមនោសញ្ចេតនាប្អូនធ្វើបានល្អកាយវិការក៏ល្អហើយសំឡេងក៏ល្អដែរក៏ប៉ុន្តែចំណុចខ្វះខាតរបស់ប្អូនគឺខ្វះអឿនចាអឿនរបស់ប្អូនគឺខ្លីខ្លីពេកលឿនពេកចាកញ្ឆក់កញ្ឆក់ណាដូចប្អូនដានិយាយអញ្ចឹងធម្មតាបត់យីកេវាត្រូវការមនោសញ្ចេតនាកតុយក្រោយនឹងច្រើនណាស់ដោយសារវាទំនាក់ទំនងគ្នាពីមួយឃ្លាទៅមួយឃ្លាវាធ្វើឲ្យកន្លែងហ្នឹងមានមនោសញ្ចេតនាចាយ៉ាងណានោះចាំស្ដាប់លទ្ធផលនៅវគ្គក្រោយទៀតណាចាអរគុណអ្នកគ្រូលោកគ្រូអរគុណចាការប្រកាសលទ្ធផលសម្រាប់វត្តមានប៉ែកខណ្ឌរីដែលបានបកស្រាយបទចម្រៀងទាំង2រូបហើយនឹងប្រកាសនៅចុងក្រោយនៃកម្មវិធីចាហើយសម្រាប់បេក្ខជន2រូបទៀតដែលសមាជិកក្រុមរបស់លោកគ្រូហួរលាវីនឹងបង្ហាញសមត្ថភាពនៅក្នុងវគ្គក្រោយវគ្គនេះកម្មវិធីសូមការអនុញ្ញាតសម្រាប់បន្តិចសិន